គ្រូបណ្ឌិតបិសាចទី1លីយិនជាឮថាយុទ្ធសាស្ត្រលោកខ្លាំងណាស់ជួយបណ្ឌិតបិសាចឲ្យកូនខ្ញុំផងមិនក៏លោកចេះតែប្រាប់គេថាខ្ញុំជាគ្រូបណ្ឌិតបិសាចខ្ញុំមិនជាគ្រូបណ្ឌិតបិសាចទេចង់ឲ្យខ្ញុំប្រាប់ប្រមាណដល់ទៀតខ្ញុំត្រូវការជួយព្រះចូលខ្លួនយុទ្ធសាស្ត្រការពារខ្លួនបង្ហាញមហិទ្ធិឫទ្ធិកម្ចាត់ខ្មោចបិសាចការពារលោកីកូនអង្គយើងចុះខ្មោចបិសាចជាយើងតាមរនីចិត្តសុខឆ្នាំហើយលែងគេព្រាមខ្ញុំបងលោកជួយខ្ញុំផងទៅបានទេមួយជីវិតនេះបានជប់លោកខ្ញុំពិតជាសំណាងណាពេលមុនលោកធ្លាប់ថាពេលធំឡើងចង់ធ្វើជាគ្រូពេទ្យចាស់មិនឥឡូវនៅសង្គ្រោះគេទៀតហើយជាគ្រូបណ្ឌិតបុសាជាព្រះរបស់មិនបងលែងគេព្រាមកូនប្រុសលែងគេព្រាម